នាងទេនាងទេនាងទេអូយស្អីណាស្អីហាក់ស្អីស្អីស្អីទៀតហើយថានេះក៏លោកចូលចិត្តហៅខ្ញុំខ្លាំងម៉េចហៅស្រែកមើលទៅចោលចូលផ្ទះអញ្ចឹងគឺខ្ញុំចង់ពឹងនាងរឿងពិបាកមួយហ្នឹងណាអើយណែបើសិនជាចង់ពឹងខាត់អីក៏មិនថាមិនយាយមកខ្ញុំប្រញាប់ទៅបង្ហាញកិច្ចការឲ្យភ្ញៀវគឺខ្ញុំចង់អីគេអាសូចហ្នឹងគឺនាងអាសូតនេះមិនមែនជាភាសារុកចិត្តអីទេណាគឺជាភាសាចាស់ចាស់និយាយតែក្មេងៗដែលចង់បាត់តែបើជើងតូចនោះអីនោះអើបើសិនជាចង់ស្វាគមន៍បាត់តែបើជើងខាត់អីក៏លុំចោលទៅបើស្វែងខៅខ្ញុំក៏ឯងអូយនេះនាងខ្ញុំមានតែអាណាទៅបើកទ្វារនឹងរូតខៅនោះបើដៃខ្ញុំវាឈឺអស់ហើយនឹងនេះលោកកុំប្រាប់នាងថាចង់ឲ្យខ្ញុំអត់ទេខ្ញុំមិនប្រឹងខំចិត្តឯងខាអូយខ្ញុំសុំបងណានាងខ្ញុំនេះឈឺចុងផ្ទុះហើយនេះបានអានាងមិនជួយខ្ញុំទេខ្ញុំមិនដាស់បណ្ដាសានាងឲ្យជួបរឿងដូចខ្ញុំជាមិនខាននេះពេលនោះនាងនឹងយកអារម្មណ៍ខ្ញុំនៅពេលនេះជាមិនខាននេះអូយនឹងទីនហើយនឹងទីនឯងប្រកាសជាឈុតឲ្យសារថាអានេះពេលខាននឹងខានទេទៅចង់ខោដៃជាងមិនខាត់ពេលអូខ្ញុំឃើញមកផ្ទះហើយអូនេះនេះនេះមកពីបាត់ទេនេះខ្ញុំជួយជុំទៅណាអូនេះខ្ញុំតិចសិនខាងខាងឡើយអូនេះវិតអូនទៅនេះមកពីទៅណាអូនេះគាត់តែរត់ខោខ្ញុំហើយក៏រត់ចាញ់បែបនេះមកខ្ញុំសួរតាមណានេះអើយខ្ញុំមិនដឹងទេខ្ញុំជួយលោកបានតែប៉ុណ្្នឹងទេថ្ងៃស្អែកខ្ញុំមិនដឹងទេអានេះវាតែឈុតអូនាងខ្ញុំសុំបងណាវាចាប់ទុកថាខ្ញុំជាក្មេងម្នាក់ក៏បានខ្ញុំឈឺបាត់ជើងចុងទូហើយនេះអើយ